សូមស្វាគមន៍មកកាន់ព័ត៌មានសេដ្ឋកិច្ច Update Today សម្ដេចតេជោរំពឹងរដ្ឋចែកដីឲ្យប្រជាជនរស់នៅតាមព្រំដែនដើម្បីការពារទឹកដីខណៈការបរិច្ចាគដែលទាបបំផុតមាន200រៀលតែរាជរដ្ឋាភិបាលចាត់ទុកថានេះជាទឹកចិត្តដ៏ធំធេងបំផុតដោយស្មារតីស្នេហាជាតិយ៉ាងពិតប្រាកដរបស់ប្រជាជនខ្មែរសម្លេងគាំទ្រនៅក្នុងការជ្រោមជ្រែងអភិវឌ្ឍជាតិត្រូវបានរាជរដ្ឋាភិបាលគោរពស្ញប់ស្ញែងហើយបានចេញលិខិតថ្លែងអំណរគុណដោយមិនកំណត់ពីទំហំថវិកានៃការចូលរួមនោះឡើយមូលនិធិនេះត្រូវបានសម្ដេចតេជោរំពឹងទុកថានឹងមានការចែកដីឲ្យប្រជាពលរដ្ឋរស់នៅតាមតំបន់ព្រំដែនដើម្បីធ្វើជាខែលការពារទឹកដីដែលរឹងមាំជាងរបងថ្មឬដែកទៅទៀតនោះឥឡូវនេះចំនួនអ្នកចូលរួមបរិច្ចាគថវិកាចូលរួមកសាងផ្លូវខ្សែក្រវ៉ាត់ការពារព្រំដែនចេះតែបន្តកើនឡើងច្រើនកកគិតមកដល់ថ្ងៃពុធទី28ខែសីហានេះគឺជាថ្ងៃទី3ហើយនៃយុទ្ធនាការចូលរួមដើម្បីជាតិមាតុភូមិតែការបរិច្ចាគមិនទាន់ថមថយចុះនៅឡើយទេជាមួយស្មារតីស្នេហាជាតិយ៉ាងច្រើនកកកនេះគឺមានចលនាចូលរួមតាមលទ្ធភាពរបស់ប្រជាពលរដ្ឋមួយសម្លេងស្មើនឹងការរួបរមមួយបរដ្ឋបានរួមគ្នាបរិច្ចាគចាប់ពី200រៀលឡើងទៅអ្នកខ្លះ2000រៀល3000រៀល4000រៀលរហូតដល់រាប់រយលានរៀលទៅតាមលទ្ធភាពរៀងៗខ្លួនតែទោះជាយ៉ាងណាក៏ដោយទោះការបរិច្ចាគខ្លះមានចំនួនទឹកប្រាក់តិចតួចត្រឹម200រៀលក្តីតែរាជរដ្ឋាភិបាលនៅតែគោរពតម្លៃទឹកចិត្តរបស់ពលរដ្ឋដោយបានចេញលិខិតថ្លែងអំណរគុណគ្រប់ការបរិច្ចាគទាំងអស់ដោយចាត់ទុកថានេះជាទំហំទឹកចិត្តដ៏ធំធេងដែលមិនអាចកាត់ថ្លៃបានរបស់ប្រជាជនខ្មែរដើម្បីជាតិមាតុភូមិបើតាមសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាបានលើកឡើងថាតាមរយៈមូលនិធិនេះគឺបង្ហាញពីស្មារតីសាមគ្គីការពារជាតិពិតប្រាកដពីសំណាក់គ្រប់មជ្ឈដ្ឋានហើយមូលនិធិនេះនឹងត្រូវយកទៅកសាងផ្លូវថ្នល់កសាងសាលារៀនមន្ទីរពេទ្យអណ្ដូងទឹកនៅតាមភូមិថ្មីៗនៅពេលដែលរាជរដ្ឋាភិបាលនឹងចែកដីជូនប្រជាជនដែលគ្មានដីឲ្យទៅរស់នៅនិងតាំងទីលំនៅនៅទីនោះសម្ដេចតេជោរំពឹងថាប្រជាជនដែលគ្មានដីនឹងទទួលបានដីសម្រាប់បង្កបង្កើនផលដែលមានហេដ្ឋារចនាសម្ព័ន្ធទ្រទ្រង់ជាផ្លូវទឹកភ្លើងសាលារៀនមន្ទីរពេទ្យហើយពួកគេនឹងក្លាយជារបងការពារជាតិការពារទឹកដីដែលរឹងមាំព្រោះសម្ដេចជឿជាក់ថាការផ្ដល់ដីឲ្យពលរដ្ឋរស់នៅទីនោះគឺជាការការពារព្រំដែនដែលរឹងមាំជាងការធ្វើរបងបេតុងឬដែកច្រើនជាន់ហើយក៏ល្អជាងការពង្រាយកងទ័ពនិងអាវុធដើម្បីការពារទឹកដីទៅទៀតអ្នករកស៊ីមួយចំនួនត្អូញត្អែថាធនាគារបច្ចុប្បន្នមិនងាយបញ្ចេញកម្ចីស្រោចស្រង់អាជីវកម្មនោះឡើយស្របពេលដែលក្រសួងឧស្សាហកម្មប្រកាសឈប់ទទួលយកប្រាក់សុទ្ធលើការបង់ថ្លៃសេវាសាធារណៈជាសាច់ប្រាក់នោះហើយទទួលការទូទាត់តែលើប្រព័ន្ធគណនីធនាគារដោយប្រើ KHQR code នៅគ្រប់ច្រកចេញចូលទាំងអស់ហើយក្រុមសហគ្រាសធុនតូចនិងមធ្យមបានសម្ដែងការព្រួយបារម្ភពីព្រោះបច្ចុប្បន្ននេះពិបាកទទួលដើមទុនកម្ចីពីធនាគារស្របពេលដែលការលក់ធ្លាក់ចុះនៅក្នុងកិច្ចប្រជុំជាមួយវិស័យសហគ្រាសមីក្រូធុនតូចនិងមធ្យមនៅថ្ងៃទី28ខែសីហាឆ្នាំ2024នេះក្រៅពីប្រកាសឈប់ទទួលសាច់ប្រាក់ពីការផ្ដល់សេវានៅក្រសួងផ្ទាល់ក្រុមសហគ្រាសធុនតូចនិងមធ្យមបានលើកឡើងពីបញ្ហាប្រឈមនិងកង្វល់របស់វិស័យមួយនេះផងដែរបើតាមរបាយការណ៍របស់អគ្គនាយកតែតាំងពសហប្រធានក្រុមការងារផ្នែកកម្មន្តសាលសហគ្រាសធុនតូចនិងមធ្យមនិងសេវាបានឲ្យដឹងថា
បច្ចុប្បន្នវិស័យសហគ្រាសធនមីក្រូតូចនិងមធ្យមជួបផលពិបាកក្នុងការទទួលបានហិរញ្ញប្បទានពីធនាគារសហគ្រាសធនតូចនិងមធ្យមដែលធនាគារទាមទារឲ្យមានទ្រព្យបញ្ចាំការសិក្សាពីប្រវត្តិរបស់អតិថិជន CBC នៅតឹងរឹងដដែលនិងមិនបានសិក្សាអំពីសក្តានុពលមុខរបស់បច្ចុប្បន្នរបស់អតិថិជនជាជាងគិតតែពីអតីតកាលដែលបានបង់នោះឡើយជាមួយគ្នានេះក៏មានបញ្ហាជាមួយនឹងការលក់មានការធ្លាក់ចុះខ្សែច្រវាក់ផលិតកម្មពឹងផ្អែកលើម៉ាស៊ីនដោយប្រើប្រេងម៉ាស៊ូតដែលធ្វើឲ្យសហគ្រាសផលិតខាតបង់ចំណូលនិងប៉ះពាល់ដល់ថ្លៃដើមជាខ្លាំងបើទោះបីជាបញ្ហាដំឡើងអគ្គិសនីប្រើប្រាស់សម្រាប់វិស័យនេះត្រូវបានរាជរដ្ឋាភិបាលអនុគ្រោះហើយប៉ុន្តែការអនុវត្តនៅមិនទាន់បានពេញលេញនៅឡើយទេការចូលទស្សនាតំបន់អង្គរសម្រាប់ភ្ញៀវបរទេសត្រូវកែសម្រួលលក្ខខណ្ឌ6ចំណុចកាត់បន្ថយភាពស្មុគស្មាញក្រសួងសេដ្ឋកិច្ចបានកែទម្រង់ការលក់បានចូលទស្សនារមណីយដ្ឋានអង្គរនិងកែប្រែនីតិវិធីត្រួតពិនិត្យការចូលទស្សនាតំបន់អង្គរសម្រាប់ភ្ញៀវបរទេសដើម្បីសម្រួលមិនឲ្យមានផលវិបាកសំញាំទៅលើការចូលមកទស្សនាកំសាន្តនោះឡើយក្រោយប្រជុំក្រុមប្រឹក្សាភិបាលនៃគ្រឹះស្ថានអង្គរនៅថ្ងៃទី27ខែសីហាឆ្នាំ2024នេះរួចរាល់ក្រសួងសេដ្ឋកិច្ចបានសម្រេចលុបចោលតម្រូវការព័ត៌មានរបស់ភ្ញៀវទេសចរដែលចូលទស្សនារយៈពេល1ថ្ងៃគឺមិនត្រូវការរូបថតសញ្ជាតិក្រុមអាយុនិងភេទរាល់ពេលដែលភ្ញៀវចេញចូលទិញបានចាប់ពីចុងខែកញ្ញាតទៅតែសម្រាប់បានទស្សនារយៈពេល3និង7ថ្ងៃគឺបន្តដំណើរការរហូតដល់ចុងឆ្នាំ2024កាត់បន្ថយទីតាំងទ្រពីនិតនៅតាមច្រកចូលទាំង4និងរក្សាទីតាំងទ្រពីនិតនៅតែតាមច្រកចូលប្រាសាទតែប៉ុណ្ណោះប្រើប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានបង្កើត Mobile App និងជំរុញការទូទាត់ប្រាក់ជាទម្រង់អេឡិចត្រូនិកគ្រឹះស្ថានអង្គរនឹងត្រូវសិក្សាបដូរទម្រង់សម្បត្តិទៅជាសម្បត្តិពាក់លើកដៃភ្ញៀវទេសចរវិញជំនួសឲ្យការកាន់ជាទម្រង់សម្បត្តិនោះការដាក់ដំណើរការកំណែទម្រង់បានចូលទស្សនារមណីយដ្ឋានអង្គរក្នុងការលក់បានចូលទស្សនាជាក្រុមប្រាសាទគឺត្រូវអនុវត្តចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2025តទៅសូមអរគុណចំពោះការតាមដានទេសនាព័ត៌មានសេដ្ឋកិច្ច Update Today